ខ្ញុំគ្រាន់តែរំលឹកបន្តិចអំពីរបៀបធ្វើនយោបាយឌឺដងរបស់លោកហ៊ុនសែនទៅប្រមូលអាវុធរបស់អាមេរិកកាំងដែលកម្ពុជាទិញនេះទៅដុតចោលណាឬកំទេចចោលឬចោលមានន័យថាកូនក្មេងសុទ្ធសាធពីព្រោះអាវុធទាំងអស់នោះលុយខ្មែរអ្នកទិញកាទៅលុយអាមេរិកកាំងនេះណាជារបស់របស់ខ្មែរណាហេតុអីបានខ្មែរមិនទុកប្រើប្រាស់ទៅដុតចោលធ្វើអីមិនទុកការពារប្រទេសជាតិរបស់ខ្លួននយោបាយឌឺដងបែបនេះខ្ញុំមើលឃើញចុងក្រោយនេះថាលោកហ៊ុនសែនចង់បង្ហាញថាគាត់អោបចិនជាប់ហើយអ្វីដែលគាត់ចង់ប្រាប់ពិភពលោកហើយចង់ឌឺទៅអាមេរិកកាំងណាឬគាត់ទៅប្រទេសភូមាវាជាប់ទៅនឹងបញ្ហាដែលគាត់អោបចិនជាប់នឹងដែរតាមដែលខ្ញុំមើលអាចជាគន្លឹះនយោបាយរបស់ចិនច្រើនជាងហើយលោកហ៊ុនសែនប្រើខ្លួនជាអ្នកអង្គុយលើកៅអីអាស៊ានក្នុងឈ្មោះកម្ពុជាក្នុងការជួយអនុវត្តនៅនយោបាយមួយនេះទីមួយយើងពិចារណាកម្ពុជាដែលក្រោមការកាត់ចង្កូតរបស់លោកហ៊ុនសែនឆ្នាំ2012ក្នុងកិច្ចប្រជុំអាស៊ានគឺបានអុកឡុកអាស៊ានមិនអោយចេញសេចក្តីថ្លែងការណ៍រួមរួចជាស្រេចទៅហើយអំពីបញ្ហាសមុទ្រចិនខាងត្បូងយើងដឹងទាំងអស់គ្នាដូច្នេះលបែងថ្មីនេះដែលលោកហ៊ុនសែនទៅជួបមីនអ៊ុងលៀងគឺជាការធ្វើឲ្យស្រអាប់អាស៊ានធ្វើឲ្យស្រអាប់វេទិកាអន្តរជាតិនិងស្រអាប់វេទិកាតំបន់ពីព្រោះគាត់តែមានដំណើរមួយនេះគឺគ្រប់គ្នាមិនយល់ស្របទាំងសមាជិកអាស៊ានក៏មិនយល់ស្របទាំងអន្តរជាតិក៏មិនយល់ស្របដូច្នេះវាអាចទៅជាព្រឹត្តិការណ៍ថ្មីមួយដែលលោកហ៊ុនសែនអុកឡុកអាស៊ានអុកឡុកអាស៊ានទី1រឿងសមុទ្រចិនខាងត្បូងចេញអីមិនរួចពីព្រោះបញ្ហានេះជារឿងដែលចិនព្យាយាមទប់ណាស់អំពីការសម្រេចចិត្តបែបណាមួយជាការសម្រេចចិត្តរួមរបស់អាស៊ានណាណាហើយទី2គឺលោកហ៊ុនសែនអុកឡុកមិនអោយមានការនិយាយអំពីការសង្ស័យខ្ញុំមិនចោតប្រកាន់ទេណាប៉ុន្តែការសង្ស័យលើមូលដ្ឋានតបចិននៅលើទឹកដីនៃប្រទេសកម្ពុជារហូតដល់សហរដ្ឋអាមេរិកបានចេញនៅទណ្ឌកម្មមួយឲ្យមានចរាចរអាវុធចូលកម្ពុជាជាដើមទេហ៎ប្រឡោះហើយខ្ញុំយល់ឃើញថាអាចជាលបែងរបស់ចិនដើម្បីបង្កើតព្រឹត្តិការណ៍ថ្មីមួយពីព្រោះគេមិនអាចលេងរឿងដដែលដដែលទៀតទេដូចឆ្នាំ2012គ្រាន់តែប្រើសិទ្ធក្នុងការមិនឲ្យចេញសេចក្តីថ្លែងការណ៍ប្រើសិទ្ធក្នុងឈ្មោះកម្ពុជាមិនឲ្យអាស៊ានចេញសេចក្តីសម្រេចរួមបានឃើញទេដល់ពេលឆ្នាំនេះមិនអាចទៅប្រើអញ្ចឹងទៀតទេឆ្នាំនេះអាចប្រើព្រឹត្តិការណ៍ផ្សេងដើម្បីបង្វែរសាច់រឿងនោះតែជាការចង់បានរបស់ចិន